កម្មវិធីនេះនាំមកជូនដោយបាកា Sugar Free មានជាតិស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានប្រិមត្តទស្សនិកជនយើងក៏លេខមកចាប់អារម្មណ៍នៅព័ត៌មានជាបន្តចាស់ពាក់ព័ន្ធទៅនឹងកម្មសិទ្ធិអនឡាញយើងឃើញថានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នការលក់ផលិតផលក៏ដូចជាអាហារដ្ឋានផ្សេងតាមរយៈអនឡាញគឺមានការកើនឡើងមែនទែននៅក្នុងពេលបច្ចុប្បន្ននេះហើយដោយឡែកផងដែរកម្ពុជាគឺគ្រោងនឹងចេញនូវច្បាប់ពាណិជ្ជកម្មអនឡាញជាផ្លូវការនៅក្នុងឆ្នាំ2019នេះដើម្បីជំរុញទីផ្សារទំនិញនៅក្នុងស្រុកឲ្យមានការកើនឡើងនៅថ្ងៃទី10ខែមេសាឆ្នាំ2019នេះវិទ្យាស្ថានមេគង្គនិងសភាពាណិជ្ជកម្មកម្ពុជាក្រោមការឧបត្ថម្ភពីក្រុមហ៊ុនវិញនិង EasyCom រៀបចំសិក្ខាសាលាថ្នាក់ជាតិទី1ស្ដីពីការអភិវឌ្ឍវិស័យពាណិជ្ជកម្មអេឡិចត្រូនិក e-commerce ជនបទនៅកម្ពុជារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែមករាឆ្នាំ2019ដើម្បីផ្ដល់ចំណេះដឹងលើការធ្វើអាជីវកម្មតាមអនឡាញដល់អ្នកពាក់ព័ន្ធដូចជាសហគ្រិននិងអ្នកធ្វើអាជីវកម្មតាមអនឡាញនានាជាច្រើនការសិក្សានេះធ្វើឡើងក្រោមវត្តមានឯកឧត្តមថៅសុកមនីអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មឯកឧត្តមងួនមេងតិចអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជានិងលោកយ៉ាងរងជូអ្នកជំនាញការផ្នែកអភិវឌ្ឍ e-commerce នៅខេត្តយូណានប្រទេសចិនព្រមទាំងមានការចូលរួមពីតំណាងក្រុមហ៊ុនស្ថាប័នរាជរដ្ឋាភិបាលសហគ្រាសនិងដៃគូអភិវឌ្ឍជាច្រើនអ្នកថ្លែងក្នុងឱកាសនោះឯកឧត្តមងួនមេងតិចអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជានិងតំណាងឲ្យអ្នកអង្គការកិត្តមេឃបានមានប្រសាសន៍ថាបច្ចុប្បន្នការធ្វើពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជាគឺត្រូវពឹងផ្អែកទៅលើការទូទាត់ប្រាក់សុទ្ធនិងត្រូវទៅដល់ទីតាំងទំនិញផ្ទាល់តែម្ដងដែលធ្វើឲ្យខាតពេលវេលានិងខាតប្រាក់កាសផងដែរហើយជាពិសេសវានឹងបង្កជាហានិភ័យសម្រាប់អ្នកលក់និងអ្នកទិញក៏ប៉ុន្តែបើសិនជាការធ្វើពាណិជ្ជកម្មអនឡាញនិងការទូទាត់ទំនិញតាមបច្ចេកវិទ្យា FinTech កាន់តែទូលំទូលាយនៅក្នុងប្រទេសកម្ពុជាវានឹងជំរុញឲ្យសកម្មភាពពាណិជ្ជកម្មកាន់តែផុសផុលឡើងជាពិសេសនឹងជំរុញឲ្យទំនិញក្នុងស្រុកកាន់តែមានទីផ្សារទាំងក្នុងនិងក្រៅប្រទេសឯកឧត្តមថៅសុកមនីអនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ដែរថាការធ្វើពាណិជ្ជកម្មអនឡាញមានសារៈសំខាន់ណាស់សម្រាប់ការពង្រីកសក្តានុពលទំនិញនិងផលិតផលមួយឯកឧត្តមបន្តថាក្រសួងពាណិជ្ជកម្មដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលកម្ពុជាជំរុញឲ្យការធ្វើពាណិជ្ជកម្មតាមបែបនេះកាន់តែទូលំទូលាយនៅកម្ពុជាព្រោះវាចំណេញច្រើនទាំងអ្នកទិញនិងអ្នកលក់ឯកឧត្តមបញ្ជាក់ទៀតថានៅពេលដែលច្បាប់នេះចេញជាផ្លូវការនោះអ្នកឆបោកតាមប្រព័ន្ធអនឡាញទាំងអ្នកលក់និងអ្នកទិញនឹងត្រូវកាត់បន្ថយកាន់តែច្រើនហើយអ្នកស្វែងរកទំនិញនៅតាមអនឡាញក៏កាន់តែយល់ដឹងថា website មួយណាមានស្របច្បាប់មួយណាមិនស្របច្បាប់ហើយទីបំផុតអ្នកដែលរកស៊ីគ្មានច្បាប់ទម្លាប់នឹងរត់ទៅរកច្បាប់ដោយខ្លួនឯងសូមបញ្ជាក់ថាសម្រាប់ច្បាប់ពាណិជ្ជកម្មអនឡាញក្នុងប្រទេសកម្ពុជានឹងចេញជារូបរាងនៅក្នុងអំឡុងឆ្នាំ2019នេះខណៈបច្ចុប្បន្នគណៈរដ្ឋមន្ត្រីកំពុងពិនិត្យលើសំណុំឯកសារមួយចំនួនដែលក្រសួងពាណិជ្ជកម្មបានដាក់ជូនទៅគណៈរដ្ឋមន្ត្រីហើយបើសិនជាច្បាប់នេះចេញជារូបរាងវានឹងជួយការពារប្រយោជន៍ដល់អ្នកលក់និងអ្នកទិញក្នុងវិស័យអនឡាញនេះចាឥឡូវយើងបិទបញ្